ចាសសូមសួរពុកម៉ែបងប្អូនជនមហាជនទាំងអស់ថ្ងៃនេះខ្ញុំមានព័ត៌មានមួយដែលនិយាយពីបញ្ហាសុខភាពនិងសម្រស់ចាសប្រសិទ្ធភាពត្រឹមរយៈពេល15ថ្ងៃព្យាបាលមុខចំដោយបាត់អស់ពីផ្ទៃមុខសស្មើចាសឡើងវិញចាសសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាចាសស្នាមមុខចំអីហ្នឹងគឺយើងសាកប្រើរូបមន្តមួយនេះទាំងអស់គ្នាចំមុខអាចរួយកើតឡើងដោយសារតែកត្តាមួយចំនួននៅចាសតែនៅតែមានវិធីដោះស្រាយសម្រាប់អ្នកចង់បានផលលឿននិងប្រញាប់ទៅព្យាបាលតាមបែបបច្ចេកទេសទំនើបហើយផលដល់ចាសផលក៏ហុចតាមនោះយ៉ាងណាមិញមានវិធីសាស្ត្រព្យាបាលអាចរួយនៅផ្ទះដោយប្រើតែគ្រឿងផ្សំធម្មជាតិប្រសិទ្ធភាពខ្ពស់តែទាមទារឲ្យមានការអត់ធ្មត់និងព្យាយាមបើដូច្នេះតើនឹងមានរូបមន្តអ្វីខ្លះទៅចាសសម្រាប់ពុកម៉ែបងប្អូនដែលមិនសូវមានថវិកាអីគឺយើងសាកប្រើរូបមន្តតាមបែបធម្មជាតិមួយនេះទាំងអស់គ្នាដែលវាមិនមានជាតិគីមីដែលផ្សំឡើងហ្នឹងគឺពីគ្រឿងផ្សំធម្មជាតិទាំងអស់ប៉ុន្តែទាមទារឲ្យយើងនឹងមានការអត់ធ្មត់ចាសនិងព្យាយាមអាចរយជាស្នាមអាចពណ៌ចាស់រាងពណ៌ត្នោតនិងខ្មៅស្រាលដែលមានរូបរាងនិងទំហំខុសៗគ្នាអ្នកណាក៏ដោយក៏អាចកើតអាចរយនោះបានដែរយកទៅតាមអ្នកជំនាញផ្នែកស្បែកនៅលើចាណូសហរដ្ឋអាមេរិកបានរកឃើញថាទាំងនេះជាសញ្ញានៃការខូចស្បែកតែมันធ្ងន់ធ្ងរឡើយភាគច្រើនបំផុតនៃការកើតមានអាចរុយគឺដោយសារតែចាផ្ទៃមុខត្រូវកម្ដៅព្រះអាទិត្យបរិស្ថានមិនល្អចាសមតលអរម៉ូនរួមទាំងការលាងសម្អាតផ្ទៃមុខមិនបានស្អាតនិងការប្រើប្រាស់ផលិតផលចាស់ផ្ដេសផ្ដាស់ឬយកណៃកង្វក់ប៉ះមុខជាដើមហើយវាក៏អាចបណ្ដាលមកពីសែនបន្តពួយបានផងដែរការព្យាបាលអាចរុយគឺនឹងមានប្រសិទ្ធភាពប្រសិនបើលោកអ្នកព្យាបាលវាឲ្យបានលឿនបំផុតរូបមន្តតាមបែបធម្មជាតិមានច្រើនណាស់សម្រាប់ព្យាបាលអាចរុយចាស់គឺនិយាយរួមបើមុខយើងហើយមានស្នាមអាចរុយតិចតិចហ្នឹងគឺយើងអាចព្យាបាលជាបានលឿនមែនទែនតែម្ដងតែសម្រាប់ពុកម៉ែបងប្អូនដែរចាស់មានស្នាមអាចរុយច្រើនគឺយើងមានការព្យាយាមនិងអត់ធន់ទៅមុខរបស់យើងហ្នឹងគឺស្អាតតែម្ដងចំពោះគ្រឿងផ្សំដែលយើងត្រូវការវិញគឺមានដូចជាទី1គឺដំឡូងបារាំង1ផ្លែទី2គឺចាស់ក្រូចឆ្មាចំនួន2ស្លាបព្រាបាយចាស់គឺទឹកក្រូចឆ្មាហ្នឹងចំនួន2ស្លាបព្រាបាយមកក្រូចឆ្មាហ្នឹងយើងយកអាខៀវក៏បានយើងយកអាលឿងក៏បានចាស់យើងមានណាយកអាណាក៏បានដែរដូចគ្នាចាស់ហើយចំពោះដំឡូងបារាំងគឺយើងយកតែ1ផ្លែទេរូបមន្ត2មុខនេះចាស់គ្រប់គ្រាន់ណាស់ក្នុងការព្យាបាលមុខមានអាចរុយចាស់ស្នាមអុចខ្មៅចំដោយសារកម្ដៅថ្ងៃនិងមុខស្រអាប់មិនស្រស់ថ្លាពិធីធ្វើវិញគឺមានដូចជាចាស់ដំបូងលាង
ដំឡូងបារាំងឲ្យបានស្អាតហើយយើងចិតសំបកវាចេញក៏បានចាស់ប៉ុន្តែយើងអង្គគឺយើងចិតចាស់សំបកវាចេញទៅព្រោះអីព្រោះនៅពេលដែលយើងចិតសំបកចេញទៅសំដៅពេលដែលយើងបាត់ឈូសដំឡូងបារាំងគឺឈូសស្រួលចាស់បន្តមកចាប់ផ្ដើមចាស់កិនយកតែកិនឲ្យខ្លាតជាលបាយខាប់រួចពូតយកទៅទឹកចាស់បើយើងមានអីកិននៅដំឡូងបារាំងយ៉ាងក៏បានហើយបើយើងអត់មានអីកិនទេយើងយកអាប្រាក់ឈូសរហងឈូសអីណាចាស់យកមកឈូសចាស់ឈូសដំឡូងបារាំងយើងហ្នឹងក៏បានដែរចាស់គឺយើងឈូសវាបែបហ្នឹងណានៅពេលដែលយើងឈូសហើយគឺយើងត្រូវការចាស់ស្បៃត្រូវការស្បៃមួយមកចាស់គឺដើម្បីយកអាដំឡូងបារាំងដែលយើងឈូសហើយដាក់ក្នុងស្បៃហើយយើងពូតយកទឹករបស់វាចាស់ពូតយកទឹកវាបែបនេះចាស់គឺយើងពូតយកទឹកវាមកព្រោះឯដំឡូងបារាំងគឺយើងយកទៅទឹកវាទេចំនួនមួយផ្លែហ្នឹងចាស់គឺយើងពូតយកទៅទឹកវាសុទ្ធមកបន្តមកទៀតយកចាស់ទឹកក្រូចឆ្មាចំនួន2ស្លាបព្រាបាយលាយចូលទៅក្នុងចាស់ទឹកដំឡូងបារាំងនោះចាស់ទឹកដំឡូងបារាំងដែលយើងបាននៅចាស់ច្របាច់រួចហើយណាគឺយើងយកមកលាយជាមួយនឹងទឹកក្រូចឆ្មាចំនួន2ស្លាបព្រាបាយកូរឲ្យសព្វរួចលាបចាស់រូបមន្តនេះនៅលើស្បែករបស់អ្នកដោយប្រើសម្លៃឬក៏ដៃរបស់អ្នកហ្នឹងធ្វើការម៉ាស្សាថ្នមថ្នមចាស់យើងយកអាចាស់ល្បាយដែលយើងលាយជាមួយគ្នារួចហើយអស់ហ្នឹងគឺទឹកដំឡូងបារាំងនិងចាស់ទឹកក្រូចឆ្មាហ្នឹងលាយបញ្ចូលគ្នាហើយយើងយកមកលាបពេញផ្ទៃមុខរបស់យើងណាចាស់ផ្ទៃមុខរបស់យើងកើតចាស់ស្នាមអុចខ្មៅចាស់អាចរុយហ្នឹងបន្ទាប់ពីយើងលាបរួចហើយគឺយើងលាបលើមុខគឺយើងទុកចោលរយៈពេល25នាទីចាស់គឺយើងទុកចោលរយៈពេល25នាទីរួចលាងសម្អាតចេញជាមួយនឹងចាស់ទឹកស្អាតធម្មតាទៅគឺជាការស្រេចតែម្ដងសូមធ្វើបែបនេះជារៀងរាល់ថ្ងៃចាស់គឺយើងត្រូវធ្វើរូបមន្តមួយនេះជារៀងរាល់ថ្ងៃវិធីមួយទៀតបើលោកអ្នកមិនចាំបាច់ពូតដំឡូងបារាំងជាទឹកទេលោកអ្នកអាចចាស់ប្រើវាជាម៉ាស់ដោយប្រើសាច់ដំឡូងបារាំងកិនរួចហ្នឹងឬក៏ឈូសរួចហ្នឹងលាយជាមួយនឹងទឹកក្រូចឆ្មាហើយលាបនៅលើផ្ទៃមុខរយៈពេលដូចគ្នាចាស់មានន័យថាបើយើងអត់ចង់ពូតយកទឹកវាទេយើងចាស់យកអាសាច់ដំឡូងបារាំងរបស់យើងហ្នឹងចាស់យើងមកតបជាមួយនឹងក្រូចឆ្មាចាស់ចំនួន2ស្លាបព្រាបាយដូចគ្នាហើយយើងមកលាបលើផ្ទៃមុខរបស់យើងហើយយើងទុកចោលរយៈពេល25នាទីដូចគ្នាសូមចំណាំថាវិធីនេះមានប្រសិទ្ធភាពនៅពេលដែលលោកអ្នកធ្វើវាឲ្យបានទៀងទាត់ចាប់ពី3ថ្ងៃទៅនឹងឃើញចំណាត់ផលបណ្ដាហើយចា៎និយាយរួមទៅគឺយើងត្រូវមានការព្យាយាមតែម្ដងអនុវត្តជាប្រចាំស្បែកនឹងសហើយបាត់អាចរុយចាចំមុខហើយសរលោងដូចចាទឹកដោះគោអញ្ចឹងតែខ្ញុំសូមប្រាប់
លោកអ្នកម្យ៉ាងទៀតថាមុននឹងយើងលាបលបាយទាំងអស់នេះចាមុននឹងយើងលាបលបាយដែលយើងផ្សំហើយហ្នឹងគឺយើងត្រូវលាងសម្អាតផ្ទៃមុខរបស់យើងជាមួយនឹងទឹកក្តៅអ៊ុនៗសិនចាលាងសម្អាតផ្ទៃមុខរបស់យើងជាមួយនឹងទឹកក្តៅអ៊ុនៗសិនដើម្បីឲ្យចារោមមុខរបស់យើងហ្នឹងគឺបើកចាបើករោមមុខនៅពេលដែលមុខយើងបើករោមមុខហើយគឺនៅពេលដែលបន្ទាប់ពីបើកហើយយើងលាបចាស់លបាយនោះមកនៅលើផ្ទៃមុខរបស់យើងគឺឆាប់ចូលមែនទែនតែម្ដងហើយយើងអនុវត្តវាធ្វើរាល់ថ្ងៃទៅគឺវាមានប្រសិទ្ធភាពលឿនមែនទែនតែម្ដងចាសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាចាស្នាមអុយខ្មៅឬស្នាមចំនៅលើផ្ទៃមុខគឺយើងសាកប្រើរូបមន្តមួយនេះទាំងអស់គ្នាចាដើម្បីទទួលបានផ្ទៃមុខស្រស់ស្អាតគួរជាទីពេញចិត្តដោយណាមួយគឺរូបមន្តនេះគឺមានគ្រឿងផ្សំតែពីរមុខទេសិស្សនតែជាគ្រឿងផ្សំដែលងាយស្រួលរកមែនទែននៅលើបណ្ដាញទីផ្សាររបស់យើងជាពិសេសនោះគឺចាចំណេញពេលវេលាហើយអស់ថវិកាតិចថែមទៀតផងសម្រាប់ពុកម៉ែបងប្អូនដែលចាចង់ចាអស់ថវិកាតិចជាសារពុកម៉ែបងប្អូនមួយចំនួនទៅតាមស្រុកស្រែចំការចាគឺគាត់មិនសូវមានថវិកាគ្រប់គ្រាន់ឬមួយក៏គាត់មានថវិកាតែគាត់មិនដឹងចាថាទៅធ្វើមុខនៅកន្លែងណាជួនកាលធ្វើទៅអាចលើសដើមតែនេះគឺជាចាគឺយើងងាកមកប្រើចាស់រូបមន្តតាមបែបធម្មជាតិមួយនេះទាំងអស់គ្នាតែជារូបមន្តងាយៗហើយនិយាយរួមគឺមានភាពមានប្រសិទ្ធភាពមែនទែនតែម្ដងសម្រាប់ពុកម៉ែបងប្អូនដែលមានស្នាមអុចខ្មៅស្នាមមុនចាសំទុះស្នាមអុចខ្មៅស្នាមជាំអីហ្នឹងចាគឺសាកប្រើទាំងអស់គ្នាដើម្បីទទួលបានផ្ទៃមុខស្រស់ស្អាតចំណែកពេលនេះវីដេអូរបស់ខ្ញុំសូមបញ្ចប់ត្រឹមនេះសូមអរគុណពុកម៉ែបងប្អូនសូមជម្រាបលា